ថ្មីទៀតហើយជាមួយសាប៊ូកសាស្បៃនេះអ្នកគ្នាសង្កេតមើលខ្ញុំមើលខ្ញុំប្លែកកន្លែងណាខ្លះអ្នកគ្នាមិនចាំទៅឆានេះចាំខ្ញុំប្រាប់មកណាអ្នកគ្នានេះអ្នកគ្នាមកស្ដាយខ្ញុំនេះដល់ខ្ញុំសាក់ឆៅមកអ្នកគ្នាខ្ញុំចង់តាក់ខ្ញុំឲ្យលើនេះអូខ្ញុំឲ្យ feedback 10/10មកបើម្ចាស់ brand ឃើញកាន់តែល្អទៀតអរគុណដែលបងបានបង្កើតជាមួយនឹងផលិតផលសាប៊ូស្ពេនេះអ្នកគ្នាវាល្អមែនខ្ញុំផៅថោអ្នកគ្នាឲ្យ10/10បន្ទាប់ពីការស្ដាប់ feedback ដែលគាត់ប្រាប់ផ្ទាល់គឺល្អខ្លាំងមែនតើអ្នកនរគ្នាសង្កេតមើលទៅសក់គាត់ទៅគឺដោះឆន់ខ្លាំងហ្មងហើយជាធម្មតាគឺសាប៊ូល្អយើងតែងតែមកជួយផ្សព្វផ្សាយដោយសារតែទីមួយផលិតផលខ្មែរយើងហើយមានតម្លៃសមរម្យទៀតផងចូលមកដល់ការធ្វើគ្រឿងបុកល្ហុងរបស់ខ្ញុំអ្នកនរគ្នាខ្ញុំក៏បានមកកូរកាពិកូរអីដាក់លាយជាមួយនឹងគ្រឿងក្រៅរបស់ខ្ញុំអញ្ចឹងទៅហើយសម្រាប់កូរកាពិឲ្យឆ្ងាញ់ដើម្បីបុកល្ហុងយើងចូលចិត្តឆ្ងាញ់ណាខ្ញុំអត់លាក់រូបមន្តទេអ្នកនរគ្នានៅក្នុងនេះដែរខ្ញុំដាក់ជាមួយនឹងប្រហុកបន្តិចហើយកាពិហើយស្ករត្នោតហើយខ្ញុំដុតជាមួយនឹងខ្ទឹមសអ្នកនរគ្នាខ្ទឹមសហ្នឹងយើងដុតវាឲ្យហាំខ្លោចតិចមកហើយយើងដាក់លាយវាជាមួយម្នាស់ដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញអញ្ចឹងបានវាមានរសជាតិឆ្ងាញ់អ្នកនរគ្នានេះគឺជារូបមន្តប្រចាំតកូលរបស់ខ្ញុំទេអ្នកនរគ្នាចង់កូរមិនកូរទៅហើយសម្រាប់បន្លែបុកល្ហុងរបស់ខ្ញុំវិញមិនអីច្រើនទេដូចជាខ្ញុំបង្ហាញនៅក្នុងវីដេអូអញ្ចឹងដោយសារតែខ្ញុំធ្វើជាលក្ខណៈគ្រួសារទេហើយនេះក៏មកបុកញ៉ាំតិចតួចអញ្ចឹងណាដោយសារតែនៅតែមួយនាក់ពី3នាក់អញ្ចឹងទៅហើយដើមឡើយនៅតែ2នាក់ប៉ុន្តែក៏ហៅបងអូនជីដូនមួយអីមកនាំគ្នាញ៉ាំជុំគ្នាអញ្ចឹងណាដូចដែលខ្ញុំបង្ហាញនៅក្នុងវីដេអូហ្នឹងអញ្ចឹងបន្ទាប់ពីនោះដែរខ្ញុំបានថតសកម្មភាពពេលដែលខ្ញុំកំពុងតែបុកនឹងទេអ្នកនរគ្នាដោយសារតែខ្ញុំពិបាកខ្ញុំថតខ្លួនឯងផងខ្ញុំបុកល្ហុងផងអញ្ចឹងទៅពិបាកពួកគាត់ខ្ញុំខ្ជិលឲ្យគាត់ជួយថតឲ្យហ្នឹងហើយដល់ពេលខ្ញុំថតហើយបាទខ្ញុំមកដល់ពេលខ្ញុំបុកល្ហុងហើយបាទខ្ញុំមកថតឲ្យអ្នកនរគ្នាមើលពេលក្រោយអញ្ចឹងណាហ្នឹងហើយវីដេអូហ្នឹងអត់មានអីទេអ្នកនរគ្នានេះគឺជាសកម្មភាពបងប្អូនជីដូនមួយខ្ញុំហើយនឹងបងជីដូនមួយខ្ញុំគាត់មកញ៉ាំជាមួយគ្នាអញ្ចឹងណាបុកល្ហុងជាលក្ខណៈគ្រួសារអញ្ចឹងណាខ្ញុំដើមឡើយថាបុកញ៉ាំតែ2នាក់បងស្រីខ្ញុំតែដល់ពេលនេះទៅចិត្តតែហៅគ្នាមកណាថ្ងៃវីដេអូនេះអត់មានអីទេមានតែប៉ុណ្្នឹងទេអរគុណច្រើនចំពោះការតាមដានកុំភ្លេចណាគាំទ្រផលិតផលខ្មែរទាំងអស់គ្នាគឺជាសាប៊ូកោសស្ពៃនិងហ្វូមលេមុខស្ពៃអរគុណ see you ជួបគ្នាវីដេអូក្រោយ